បរមនៈផឹកស្រវឹងខឹងអ្នកណាមិនដឹងសូមអ្នកលក់ទឹកត្នោតជូបាញ់ឡើងលើមួយគ្រាប់រួចរើសសម្បកកទុះគេចខ្លួនបាត់ ស្នាក់ត្រែនវីយូជឿជាក់លើទេពកោសលបទធីតារបស់អស់លោកអ្នកបរមនៈក្នុងចំណោមបពពួកបួនអ្នកបានដកកំភ្លើងបាញ់ឡើងលើមួយគ្រាប់ដើម្បីបន្ធូរកំហឹងបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 3:00 នាទីរសៀលថ្ងៃទី 9 ខែមីនាឆ្នាំ 2021នៅរោងលក់ទឹកត្នោតជូមួយកន្លែងស្ថិតនៅតាមប្រឡាយភូមិទួលបង្រោសង្កាត់ចោមចៅទី 1 ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញស្ត្រីអ្នកលក់ទឹកត្នោតជូម្នាក់បាននិយាយ
បមកបានហៅឲ្យគាត់យកស្រាបៀរឲ្យផឹកខណៈនោះក្រុមជនបង្កបានផឹកអស់4កញ្ច្រែងស្មើនឹង1កេះហើយបានស្រវឹងរៀងៗខ្លួនស្ត្រីរូបនោះបានបន្តទៀតថាដោយពុំដឹងថាខ្មាំងកំភ្លើងម្នាក់នោះខឹងនរណាទេហើយបានដើរទៅជិតគាត់រួចនិយាយថាអីម្ចាស់ហាងខ្ញុំសុំមួយគ្រាប់បន្ធូរកំហឹងខ្ញុំខណៈនោះគាត់បានឆ្លើយតបវិញថាលោកពូខ្ញុំលក់ដូរខ្ញុំអត់មានឲ្យលោកពូឯងបន្ធូរកំហឹងមកបាញ់កន្លែងខ្ញុំលក់ដូរទេពេលនោះខ្មាំងកំភ្លើងក៏និយាយបន្តថាអត់ទេខ្ញុំដឹងតែប្រលែងមួយគ្រាប់ហើយនិយាយរួចក៏ដកកំភ្លើងបាញ់មេឃមួយគ្រាប់ដែលជាហេតុធ្វើឲ្យគាត់មានការភ័យខ្លាចយ៉ាងខ្លាំងហើយគាត់បានក្រាបទៅលើដីចំណែកខ្មាំងកំភ្លើងបានបាញ់រួចហើយក៏រើសសម្បកខ្ទុះគ្រាប់កំភ្លើងដែលជ្រុះលើដីដាក់ហោប៉ៅហើយនាំគូកនជិះម៉ូតូគេចខ្លួនបាត់ក្រោយពេលកើតហេតុលោកប៉ាងលីនដាអភិបាលខណ្ឌពោធិ៍សែនជ័យបានដឹកនាំកម្លាំងនគរបាលប៉ោះចោមចៅទី1រួមជាមួយកម្លាំងប្រជាការពារសង្កាត់និងភូមិបានចុះទៅទីតាំងកើតហេតុដើម្បីស្វែងរកចាប់ខ្លួនក្រុមខ្មាំងកំភ្លើងខាងលើមកដំទោសតាមច្បាប់ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Trend View សាលារៀន Trend View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Trend View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Trend View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ07438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ07834384939សូមអរគុណ